វាសួរបាទខ្ញុំបាទឈ្មោះកែតណោតខ្ញុំមកទៅហៅបាទជាមួយវីដេអូថ្មីដែលក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រក្នុងការចាំពាក្យមិនថាពាក្យជាភាសាអង់គ្លេសភាសាជប៉ុនកូរ៉េចិនថៃជាដើមក៏ដោយដើម្បីឲ្យងាយដើម្បីឲ្យយើងឆាប់ចាំនឹងចំណាំពាក្យនោះយើងត្រូវអនុវត្តវិធីដូចខាងក្រោមបាទវិធីទី1គឺកំណត់ខ្លួនឯងថាខ្លួនខួរក្បាលរបស់ខ្លួនឯងអាចចាំពាក្យក្នុងមួយថ្ងៃបានប្រមាណពាក្យវិធីទី2ការសួរពាក្យដែលយើងមិនទាន់ចេះច្បាស់ឬក៏ពាក្យណាដែលយើងមិនចេះពីមិត្តភ័ក្តិរបស់យើងឲ្យគេពន្យល់ហើយមួយទៀតគឺការស្វែងរកពាក្យថ្មីថ្មីដោយខ្លួនឯងរួចព្យាយាមអាននិងសរសេរវាបានច្រើនដងដើម្បីឲ្យយើងចាំហើយនឹងចេះទាំងសរសេរចេះទាំងអានហើយចាំមិនភ្លេចហើយមួយទៀតគឺការថតវីដេអូមានន័យថាថតវីដេអូអានពាក្យនឹងសាម្ដងហើយម្ដងទៀតពី3ពាក្យឬក៏4 5ពាក្យទៅរួចចាក់ស្ដាប់ម្ដងហើយម្ដងទៀតវាជំនួយដល់ពេលដែលយើងមិនមានពេលក្នុងការអានឬមួយក៏ខ្ជិលអានហើយដាក់កាសឲ្យស្ដាប់វាងាយស្រួលហើយមួយវិញទៀតគឺការកត់ត្រាទុកជាក្រដាសតូចតូចជាការ៉េ4ជ្រុងហ្នឹងមកយើងសេពាក្យជាច្រើនលីឡំគ្នាហើយនាំគ្នាលេងល្បែងចាប់ពាក្យណាហើយសួរគ្នាទៅវិញទៅមកវាក៏ជាការបង្កើនឲ្យយើងឆាប់ចាំពាក្យនោះមួយដែរហើយមួយទៀតគឺការមើលវីដេអូឬមួយក៏ភាពយន្តដែលគេបកប្រែជាភាសាអង់គ្លេសដើម្បីឲ្យយើងនៅពេលដែលគេនិយាយហើយយើងមើលតាមអក្សរដែលគេ slide តាមក្រោមហើយមួយវិញទៀតគឺការកត់ត្រាពាក្យដែលពិបាកចាំឬមួយក៏ពាក្យអ្វីមួយដែលយើងគិតថាយើងចង់ចេះទៅបិទនៅតាមជញ្ជាំងតាមសម្ភារៈប្រើប្រាស់ផ្សេងផ្សេងដែលមាននៅក្នុងផ្ទះរបស់យើងហើយវិធីមួយទៀតគឺការអានពាក្យដដែលដដែលឲ្យបានច្រើនដងដើម្បីឲ្យខួរក្បាលយើងងាយនឹងចាំបានវិសាសងាយងាយនេះខ្ញុំគិតថាអ្នកទាំងអស់គ្នានឹងអាចធ្វើបានដោយខ្លួនខ្ញុំផ្ទាល់ជាដើមនៅពេលដែលខ្ញុំរៀនភាសាជប៉ុនពាក្យភាសាជប៉ុនគឺពិបាកចាំមែនតើខ្ញុំអនុវត្តវិធីនេះគឺការថតសំឡេងខ្លួនឯងហើយចាក់ស្ដាប់ការបិទលើសម្ភារៈប្រើប្រាស់ផ្សេងផ្សេងហើយការអានវាឲ្យបានច្រើនដងការសួរពីមិត្តភ័ក្តិទាំងអស់នេះគឺធ្វើឲ្យខ្ញុំចេះនៅពាក្យទាំងអស់នោះគឺថាវាមិនចេះទាំង 100% ទេគឺចេះដោយមិនដឹងខ្លួនគឺបន្តិចម្ដងបន្តិចម្ដងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអនុវត្តតាមវិធីសាស្ត្រនេះឲ្យបានគ្រប់គ្រប់គ្នាបាទសូមអរគុណខ្ញុំជម្រាបលាបាយបាយ